រឿងប៉ាត់របស់មនុស្សថតដូចជាខ្ញុំមើលតពណ៌លង្ហៀដូចគេចាំហាយចឹងអ្នកណាគេខ្លាចដូចខ្ញុំធីមស្រីមកគ្នាយើងចាញ់មុខមកអើតអស់ TikTok IG ឃើញ model គេស្លៀកខោស្អាតស្អាតឃើញមកបានតែដៃនេះវាល្មោះណាស់យាយវិថាចង់ទៅតលាក់លេខតលាក់ទីតាំងអាចរឹកនឹងគឺមិនចោលហ្មងផ្លេចគាត់ថា model គេស្គមស្គមណាស់40គីឡូជាងអីទេប៉ុន្តែយើងនេះថែមតែមិនគីឡូទៀតទេគឺកើតកញ្ញា70គីឡូហើយបានត្រឹមតែលួងចិត្តខ្លួនឯងថាទិញទុកមើលសិនតើចាំពេលស្គមចាំស្លៀកជាគេហ្នឹងអាប៉េតលាក់លេខទីតាំងកំងអវ៉ាន់ហ្នឹងគឺតែ60គីឡូទេតែត្រង់តើអវ៉ាន់ម្ដងហ្នឹងគឺ62គីឡូបារីមើលឲ្យហើយទៅចាននេះគឺជាអវ៉ាន់ដែលខ្ញុំកំងអាខ្លះកំងពីរបីខែឲ្យស្លៀកចោលទេទុកចោលសិនតើថ្ងៃនេះស្រកបាន2ខាំហើយចង់កំងលោឲ្យអ្នកទាំងអស់គ្នាមើលហ្មងទៅថាខ្ញុំស្លៀកចោលអត់មើលឆ្កេះសុយមួយហ្មងឯងមួយទី3អាយ៉ាស្លៀកចោលដែរតើគាត់ថាស្លៀកអត់ចោលហើយនៅតគ្នារិះសាតែរូបនេះវាហៀងតូចជាកែខ្លាំងមែនតើហ្មងតែរូបនេះហើយគេចេញមកបែប girly princess អីចឹងណាខ្ជិលខ្ជូលសាហាវញាក់សាចាបើឈុតទី2នេះហ្នឹងនរគ្នាអូចូល spicy ហ្មងមានអារម្មណ៍ហាក់ដូចហៀងគ្រូពេទ្យមិនយីនរគ្នាស្ដៀងហើយគេមានជាមួយនឹងបូក្រហមអីនេះឲ្យចង់កន្លែងកធ្វើខ្សែកហើយមានអារម្មណ៍ថាថ្ងៃនេះដូចជាស្បែករលោងដល់ហ្នឹងខោស្អាតមិនឈុំឯងងុំស្បែកស្អាតនឹងហ្មងចាស្បែកអត់ស្អាតស្រីអីក៏ស្អាតដែរបែរតែស្បែកស្អាតស្លីកខោអាវទៅឡើងលោកសាច់ហ្មងបើឈុតនេះវិញនរគ្នាឡើងពណ៌លឿងណាគេហ្វេនយេឡូខ្លាលើកដៃមកឈុតនេះនរគ្នាគឺគេចាក់ដោយដៃហ្មងពេលកំងគឺកំងថា55គីឡូអើយញាក់សាគាត់ថាខ្លួនឯងសម្រកបានមានអីពេលពាក់នោះ62តែមានអីនរគ្នាអាចពាក់ចោលដែរតាមកសិតនេះហើយគឺគេមានចោលមែនតើមានសពតមានអាវមានបូហើយអាខ្ញុំចង់នៅដៃហ្នឹងក៏ប៉ាត់បូទេនរគ្នាមនុស្សធាត់ដូចជាយើងញាប់ណាគ្មានទេដែលចង់សម្លោយកទុកអ៊ូតគេរាល់ថ្ងៃហ្នឹងមានតែស្បែកស្អាតរលោសភ្លឺក្រំទុកអ៊ូតគេខ្លះបើនិយាយពីមុនវិញណាស្បែកខ្ញុំគឺគ្មានស្អាតចឹងទេខ្មៅស្អាតហើយសុទ្ធតែស្នាមឡានលមលលាក់ស៊ីកត្រឹសពេញនងមងហើយនេះចាគឺជាជំនួយការពិសេសជាមួយនឹង IB Collagen ខ្ញុំបានសង្ងំលួយផឹកចង់ចូលមួយខែហើយនិយាយទៅគឺត្រូវឆុងផឹកជារៀងរាល់ថ្ងៃមកពេលដែលឆុងហ្នឹងគឺយើងដាក់ទឹកមកល្មមបានហើយដាក់ទឹកត្រជាក់ទៀតគឺកាន់តែឆ្ងាញ់ផឹកមួយថ្ងៃគឺមកកញ្ចប់ឲ្យតគ្នាហើយគឺខ្ញុំបន្ថែមជាមួយទឹកកកទៀតមកអូយឆ្ងាញ់សាហាវក្នុង Collagen ហ្នឹងគឺវាមានគ្រឿងផ្សំដូចជា Collagen Glutathione វីតាមីន C ហើយគឺវាជំនួយដល់សុខភាពស្បែកអរម៉ូនស្ត្រីធ្វើឲ្យស្បែកយើងសមានសុខភាពល្អសជាងពីខាងក្នុងស្អាតយកឲ្យយើងគឺដឹងឲ្យអ្នកនាងអរម៉ូនប្រែប្រួលណាស់ចឹងគឺវាមិនដាឲ្យយើងឡើងម៉ូនឡើងរោលអីចឹងណាគឺផឹកមួយ Collagen នេះទៅគឺវាជួយទប់ស្កាត់សម្រាប់មនុស្សចាស់វិញក៏អាចផឹកបានដែរអ៊ំអ៊ំណាដែលគាត់ឈឺសន្លាឈឺឆ្អឹងចឹងណាគឺខ្ញុំ recommend ហ្មងឬគេនិយាយ100ដងគឺមិនស្មើនឹងយើងទិញសាកម្ដងទេកុំភ្លេចទិញសាកទាំងអស់គ្នាណាបាយបាយ